តែតែម្ដងម្នាក់ដុំម្នាក់ឯងតែលេអត់ទេអើមកខ្ចីកុំតែអីសិនពីជាសាក់មកសាក់ចោស្រាវជ្រូកគឺរឹងរើខ្ទេចហ្មងងុំសាក់ហឺហឺតិចអឺអារម្មណ៍ឡាងប់អញគាត់ក៏អត់វាត្រូវការដែរលោកគាត់ត្រូវការខ្ញុំសុំហើយអេទុកទុកវាសិនទុកខ្ញុំក៏ត្រូវការដែរលេចុចចុចស៊ីចុចស៊ីមកវិដាមកអីបេងវាពងហៅហើយគ្នាពងកលាំងកលាំងឃើញអីគាត់ទៅអាបេងរោយនិយាយបួនដាក់ចូលថោងរងអាតបបើស្អីទៅដែរបើចង់ដឹងក្នុងខ្លះខ្លះឃើញវាឃើញកម្មវិធីក្នុងខ្លះហ្នឹងគាត់ຕ້ອງលូតឲ្យផងនេះប៉ាប៉ាលីគេប៉ាចូលចុះហងគេអឺដល់តែអត់មានគ្រូនហ្វាល់ហើយមកហ្នឹងអាយដាក់ទៅមិនទេអត់នោះហ្វាល់ហើយអូទីកុំព្យូទ័រអូតូឡាយគាត់អូតូឡាយចេញជើងមកអូតឡាយអាយទីកុំព្យូទ័រជិះកង់មកលោកកាមើលអត់មានចូលហ្នឹងមែនអីម៉ាមិនចុចចុចចុចឌីស៊ីស៊ីអីម៉ាមិនត្រៃមិនតាពីណាចុចបើវាយកណត់លោកចាញ់ហ្នឹងទៅពីឡានទៅដាក់ចុចទៅចុចបេតុងនេះវិញនេះដល់ទៅពីអាកឡានអឺចាច់ចុចហ្នឹងមកខ្ញុំទូសាប់គឺធម្មតាគឺអីចឹងមើលសិតធីងវាសិតធីងមើលអត់នេះណោះវាអត់ហើយណោះលោកខាងស្រីមិនទៅចុះអានេះវាមានអត់ពីតិចហឹម